mà chất năng tăng sông cruông chim bạch nhạc bạch liên sa ma kỳ cùng lên nia sông cruông bom ra ca bia Campuchia mai từng rực nia tiên nia sân sấyកម្មវិធីសំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz ក្នុងមួយថ្ងៃ2លើកទី1ចាប់ពីម៉ោង1រសៀលដល់ម៉ោង2រសៀលលើកទី2ចាប់ពីម៉ោង6ដល់ម៉ោង7យប់និងផ្សាយតាមរយៈវិទ្យុមហានគរ FM 93.5 MHz ចំនួន2លើកទី1ចាប់ពីម៉ោង7ដល់ម៉ោង8ព្រឹកនិងលើកទី2ចាប់ពីម៉ោង5ដល់ម៉ោង6ល្ងាចជារៀងរាល់ថ្ងៃនិងផ្សាយតាមរយៈវិទ្យុស្ទឹងខៀវ FM 98.75 ខេត្តបាត់ដំបងផ្សាយជារៀងរាល់ថ្ងៃចាប់ពីវេលាម៉ោង5ដល់ម៉ោង6ល្ងាចដីយើងពូជយើងភូខលយើងខ្មែរក្រោកឡើងសង្គ្រោះជាតិខេមរាមកឆ្នោតឲ្យចំផ្ដល់អំណាចជូនប្រជាចា៎នាងខ្ញុំសាយណាសូមអនុញ្ញាតគោរពនឹងជម្រាបសួរដល់លោកអ្នកនាងនិងបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចា៎ថ្ងៃនេះគឺថ្ងៃសុក្រ700ខែអាសាឍឆ្នាំមមីឆស័កពុទ្ធសករាជ2558ជាដែលត្រូវនឹងថ្ងៃទី18ខែកក្កដាឆ្នាំ2014ចា៎លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដារពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននូវមេត្តាព័ត៌មានជាមុនសិនបេក្ខជនតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនិងជាប្រធាននាយកដ្ឋានព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយលោកមីសវណ្ណរាត្រូវបានតុលាការចេញដីកាតាមចាប់ខ្លួននៅថ្ងៃនេះប្រជាពលរដ្ឋជាច្រើនរយនាក់នៅតែបន្តទាមទារនៅមុខសាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យដោះលែងអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទាំង7រូបនិងត្រូវតែបញ្ចប់ការបន្តចាប់ខ្លួនសកម្មជនគណៈបកតទៅទៀតប្រធានក្រុមប្រឹក្សាខេត្តកំពង់ធំរបស់គណៈបកប្រជាជនកម្ពុជាប្រអំណាចផ្ដាច់ការបំបិទសិទ្ធិបញ្ចេញមតិរបស់សមាជិកក្រុមប្រឹក្សាខេត្តគណៈបកសង្គ្រោះជាតិបទសម្ភារជាបន្តសូមអញ្ជើញលោកអ្នកនាងនិងបងប្អូនជនរួមជាតិតាមដានស្ដាប់នៅព័ត៌មានពិស្ដាបេក្ខជនតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនិងជាប្រធាននាយកដ្ឋានព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយលោកមីសវណ្ណរាត្រូវបានតុលាការចេញដីកាតាមចាប់ខ្លួននៅថ្ងៃនេះសូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មានពិស្ដាពីលោកវីរៈជននៅបន្ទាប់ពីការចាប់ខ្លួនតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់ចំនួន7រូបចាប់តាំងពីថ្ងៃទី15កក្កដា2014មកនៅថ្ងៃទី18កក្កដានេះលោកមីសវណ្ណរាបេក្ខជនតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិលេខរៀងទី3ខេត្តបន្ទាយមានជ័យនិងជាប្រធាននាយកដ្ឋានព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបក្សសង្គ្រោះជាតិក៏ត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញចេញដីកាតាមចាប់ខ្លួនផងដែរការចាប់ខ្លួនតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់នៅពេលនេះត្រូវបានមហាជនទូទៅលើកឡើងថាគណៈបកប្រជាជនកំពុងតែប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីគំរាមគណៈបកសង្គ្រោះជាតិឲ្យចូលសភាក្នុងការដែលគណៈបកប្រជាជនចង់បានអំណាចនិងធ្វើឲ្យរដ្ឋាភិបាលខុសច្បាប់របស់ខ្លួនសពថ្ងៃคล้ายទៅជារដ្ឋាភិបាលស្របច្បាប់វិញនោះសូមជម្រាបថាការចាប់ខ្លួនតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិនិងការបន្តតាមចាប់ជាបន្តបន្ទាប់ទៀតនេះមិនបានធ្វើឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមានការភ័យខ្លាចនោះឡើយតែផ្ទុយទៅវិញវារឹងរិតតែធ្វើឲ្យកម្លាំងតស៊ូទាមទារសេរីភាពយុត្តិធម៌របស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិសម្រាប់ជាតិខ្មែរដ៏អភ័ព្វមួយនេះកាន់តែមានអានុភាពថែមឡើងស្ថិតនៅក្នុងដំណាក់កាលនេះជាតិរស់គឺជាកត្តាសំខាន់បំផុតយុទ្ធធរត្រូវតែមានសម្រាប់ជាតិខ្មែរនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិហើយយុទ្ធសាស្ត្រដែលគណៈបកប្រជាជនកំពុងតែធ្វើសពថ្ងៃគឺជាយុទ្ធសាស្ត្រចុងក្រោយសម្រាប់គណៈបកប្រជាជនលោកហ៊ុនសែនមួយនេះគួរជម្រាបជូនថាតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិដែលត្រូវបានចាប់ខ្លួនរហូតមកទល់ពេលនេះមានចំនួន7នាក់ហើយក្នុងនោះរួមមានលោកស្រីមូសុខួរលោកហូវ៉ាន់លោកម៉ែនស្ថាវរិនលោកកៅភិរមអ្នកទាំង4នាក់ត្រូវបានចាប់ខ្លួននៅថ្ងៃទី15កក្កដានិងនៅវេលាម៉ោង2យប់ឈានចូលថ្ងៃទី16កក្កដាលោករៀលខេមរិនក៏ត្រូវបានចាប់ខ្លួនផងដែរក្នុងនោះនៅល្ងាចថ្ងៃទី17កក្កដាតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិចំនួន2រូបបន្ថែមទៀតក៏ត្រូវបានចាប់ខ្លួនផងដែរគឺលោកឡុងរីនិងលោកនុតរំដួលព្រមទាំងយុវជនដែលជាប្រធានចលនាមហាជនខ្មែរលោកអឿនរិទ្ធក៏ត្រូវបានចាប់ខ្លួនដែរនៅថ្ងៃទី16កក្កដាក្នុងឱកាសដែលលោកធ្វើការតវ៉ាទាមទារឲ្យមានការដោះលែងអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិនៅមុខតុលាការសាលាដំបងរាជធានីភ្នំពេញហើយបច្ចុប្បន្នតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទាំង7រូបកំពុងត្រូវបានឃុំខ្លួននៅពន្ធនាគារព្រៃសររួមជាមួយនឹងលោកអឿនរិទ្ធដែលជាប្រធានចលនាមហាជនខ្មែរផងដែរនឹងការតាមចាប់ខ្លួនលោកមីសវណ្ណរានៅថ្ងៃទី18កក្កដា2014នេះ
ប្រជាពលរដ្ឋជាច្រើនរយនាក់នៅតែបន្តទាមទារនៅមុខសាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យដោះលែងអ្នកតំណាងរាស្ត្រគណបក្សសង្គ្រោះជាតិទាំង7រូបនិងត្រូវតែបញ្ចប់ការបន្តចាប់ខ្លួនសកម្មជនគណបក្សតទៅទៀតសូមស្ដាប់សេចក្តីរាយការណ៍ពីលោកភក្ត្រាការបន្តការតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី18ខែកក្កដានេះបន្ទាប់ពីមានការចាប់ខ្លួនអ្នកតំណាងរាស្ត្រចំនួន2រូបថែមទៀតគឺលោកនុតរំដួលអ្នកតំណាងរាស្ត្រគណបក្សសង្គ្រោះជាតិមណ្ឌលកំពង់ស្ពឺនិងលោកឡុងរីអ្នកតំណាងរាស្ត្រមណ្ឌលបន្ទាយមានជ័យពាក់ព័ន្ធទៅនឹងការបង្ក្រាបយ៉ាងហិង្សាពីសំណាក់កងកម្លាំងសន្តិសុខស៊ីឈ្នួលរបស់សាលារាជធានីភ្នំពេញទៅលើអ្នកតវ៉ានៅជិតទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15កន្លងទៅនេះប្រជាពលរដ្ឋប្រមាណជា200នាក់ដែលមិនមានការភ័យខ្លាចចំពោះការដាក់បំរាមពីក្រសួងមហាផ្ទៃទៅឲ្យមន្ត្រីក្រមអាវ៉ាត់គ្រប់ខេត្តក្រុងទាំងអស់ឲ្យរឹតបន្តឹងកុំឲ្យមានការជួបជុំគ្នាធ្វើបាតកម្មកោតកម្មនិងបន្តតវ៉ានានាដោយគ្មានការអនុញ្ញាតពីអាជ្ញាធរមូលដ្ឋានក៏ដោយក៏ប្រជាពលរដ្ឋនៅតែស្រែកយ៉ាងកងរំពងនៅមុខសាលាដំបងរាជធានីភ្នំពេញដោយទាមទារឲ្យដោះលែងអ្នកតំណាងរាស្ត្ររបស់ពួកគេហើយផ្ទុយមកវិញពួកគេបានទាមទារឲ្យកោះហៅមេដឹកនាំសាលារាជធានីភ្នំពេញឲ្យចូលខ្លួនទៅបំភ្លឺទើបជារឿងត្រឹមត្រូវណាងរាជយើងទាំង7រូបចាញ់ជាដាច់ខាតក្នុងថ្ងៃនេះបងប្អូនឆាប់ព្រោះឃើញណាខេត្តតកអញ្ចឹងតែបើបានសម្លាប់គេរត់ឃើញហើយនៅសង្កេតទីលានធិបតេយ្យបានប្រយោជន៍អីទីលានធិបតេយ្យសម្រាប់ទុកឲ្យប្រជាពលរដ្ឋត្រូវតែដោះលែងនៅតំណាងរាជគណបក្សសង្គ្រោះជាតិពីព្រោះតំណាងរាជគណបក្សសង្គ្រោះជាតិអត់មានទោសអីទេចូលមកតុលាការដោះលែងអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនៅក្នុងន័យជាបន្ទាន់បើពុំដូច្នោះទេប្រជាពលរដ្ឋនឹងមកចូលរួមកាន់តែច្រើនឡើងយ៉ាងណាក៏ដោយកាលពីព្រឹកថ្ងៃទី18ខែកក្កដានេះតំណាងរាជគណៈបក្សសង្គ្រោះជាតិទាំង2រូបមានលោកនុតរំដួលនិងលោកឡុងរីត្រូវបានស្នងការនគរបាលរាជធានីភ្នំពេញបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញប្រមាណជា15នាទីរួចបញ្ជូនទៅកាន់មណ្ឌលកែប្រែព្រៃសរយ៉ាងតក់ក្រហល់រហូតមកទល់ពេលនេះតំណាងរាជគណៈបក្សសង្គ្រោះជាតិចំនួន7រូបហើយត្រូវបានចោទប្រកាន់ពីបទធ្វើកុប្បកម្មនិងផ្ដាំគំនិតបង្កហិង្សានិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋគួរបញ្ជាក់ថាទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរដែលគាំទ្រគណៈបក្សសង្គ្រោះជាតិនៅតែហានខ្លាតវ៉ាដោយសន្តិវិធីនិងអហិង្សាដើម្បីទាមទារឲ្យមានការដោះលែងអ្នកតំណាងរាស្ត្ររបស់ពួកគេហើយពួកគេក៏បានប្រមានផងដែរថាប្រសិនបើមិនមានការដោះលែងអ្នកតំណាងរាស្ត្រនិងបញ្ឈប់ការតាមចាប់ខ្លួនសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនោះទេនឹងអាចមានមហាបាតកម្មដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាជាក់ជាមិនខានបានលោកនាងស្ដាប់កម្មវិធីសម្លេងសង្គ្រោះជាតិជាទីមេត្រីការបន្តចាប់ខ្លួនអ្នកតំណាងរាស្ត្រនិងមន្ត្រីរបស់គណៈបក្សសង្គ្រោះជាតិក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះបានធ្វើឲ្យមានប្រតិកម្មទាំងក្នុងស្រុកនិងក្រៅស្រុកកញ្ញាកល្យានរាយការណ៍បន្ថែមជុំវិញព័ត៌មាននេះស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបានប្រកាសភ្លាមៗទាមទារឲ្យដោះលែងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដោយចាត់ទុកថាការចាប់ខ្លួននោះធ្វើឡើងមិនត្រឹមត្រូវនិងទាញប្រជាប្រិយភាពកម្ពុជាថយក្រោយប្រតិកម្មរបស់ស្ថានទូតសហរដ្ឋអាមេរិកគឺធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានកោះប្រជុំតំណាងស្ថានទូតក្រោយពីមានអំពើហិង្សានៅទីលានប្រជាធិបតេយ្យដោយឡែកសាកលវិទ្យាល័យស្ត្រីដ៏ធំមួយនៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី17ខែកក្កដាបានសរសេរលិខិតមួយច្បាប់ជូនដល់ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅទីក្រុង Washington សហរដ្ឋអាមេរិកគឺលោក Ham Heng និងលោកស្រី Lynn Pascarella បានរិះគន់លើចំណាត់ការរបស់អាជ្ញាធររហូតដល់មានការចាប់ខ្លួនអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិពិសេសគឺលោកស្រីម៉ូសុខួរដែលជាស្ត្រីម្នាក់ធ្លាប់បានធ្វើកិច្ចការជាច្រើនលើបញ្ហាសង្គមនិងជំរុញការចូលរួមរបស់ស្ត្រីដែលធ្វើឲ្យស្ត្រីក្លាហានជាអ្នកលេចធ្លោនៅលើឆាកអន្តរជាតិដោយឡែកអង្គការសិទ្ធិមនុស្សដ៏ធំមួយគឺអង្គការ Human Rights Watch បានទទូចដាច់ខាតឲ្យអាជ្ញាធរដោះលែងអ្នកដែលត្រូវបានចោទប្រកាន់ទាំងនោះមកវិញលោក Brett Adams បានចាត់ទុកការចាប់ខ្លួនអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិថាធ្វើដោយគ្មានភស្តុតាងអ្វីទាំងអស់លោក Brett Adams បានភ្ជាប់ការចាប់ខ្លួននេះទៅនឹងដំណើរការនៃការចុះថយទៅនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលើសពីនេះទៅទៀតអង្គការស្ត្រីនិងស្ថាប័នស្ត្រីនៅសហរដ្ឋអាមេរិកយ៉ាងតិច3ក្រុងនឹងស្នើសុំតាមរយៈលោកស្រី Hillary Clinton ដើម្បីឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសលោក John Kerry អន្តរាគមន៍ករណីចាប់ខ្លួនលោកស្រីម៉ូសុខួរនិងតំណាងរាស្ត្រដទៃទៀតស្ថាប័នស្ត្រីទាំង3រួមមានវិទ្យាស្ថានដើម្បីស្ត្រីសន្តិភាពសន្តិសុខនៃសាកលវិទ្យាល័យ Georgetown ដែលដឹកនាំដោយលោកស្រី Malene Warrior ទី2អង្គការដឹកនាំស្ត្រីពិភពលោកដឹកនាំដោយលោកស្រី Rangita និងសហព័ន្ធស្ត្រីសាធារណរដ្ឋ Minnesotaប្រធានក្រុមប្រឹក្សាខេត្តកំពង់ធំរបស់គណបកប្រជាជនកម្ពុជាប្រអំណាចផ្ដាច់ការបំបិទសិទ្ធិបញ្ចេញមតិរបស់សមាជិកក្រុមប្រឹក្សាខេត្តគណបកសង្គ្រោះជាតិសូមស្ដាប់សេចក្តីរាយការណ៍បន្ថែមពីលោកវីរៈជន
វប្បធម៌នៃការប្រើអំណាចផ្ដាច់ការរបស់គណៈបកប្រជាជននៅតែបន្តឥតឈប់ឈរមកលើសមាជិកគណៈបកសង្គ្រោះជាតិជាស្ដែងកាលពីថ្ងៃទី17កក្កដា2014ប្រធានក្រុមប្រឹក្សាខេត្តកំពង់ធំមកពីគណៈបកប្រជាជនលោកឈុនឈាន់បានប្រើអំណាចផ្ដាច់ការរបស់ខ្លួនរំលោភលើសិទ្ធិបញ្ចេញមតិរបស់សមាជិកក្រុមប្រឹក្សាខេត្តមកពីគណៈបកសង្គ្រោះជាតិក្នុងកិច្ចប្រជុំសាមញ្ញលើកទី2លើរបៀបវិរៈស្ដីពីការពិនិត្យនិងអនុម័តនៃការស្ដីពីបទបញ្ជាផ្ទៃក្នុងរបស់ក្រុមប្រឹក្សាខេត្តនៅបន្ទាប់ពីការប្រើអំណាចផ្ដាច់ការរបស់លោកឈុនឈាន់មិនអនុញ្ញាតឲ្យសមាជិកក្រុមប្រឹក្សាខេត្តមកពីគណៈបកសង្គ្រោះជាតិបញ្ចេញមតិហើយនោះប្រធានក្រុមប្រឹក្សាខេត្តកំពង់ធំមកពីគណៈបកប្រជាជនរូបនេះថែមទាំងបង្ខំឲ្យក្រុមប្រឹក្សាខេត្តទាំងអស់លើកដៃអនុម័តបទបញ្ជាផ្ទៃក្នុងក្រុមប្រឹក្សាតាមការចង់បាននិងយល់ឃើញរបស់ខ្លួនថែមទៀតដែលនេះគឺជាទង្វើផ្ដាច់ការនិងខុសច្បាប់ទាំងស្រុងនៅបន្ទាប់ពីមានករណីនេះកើតឡើងក្រុមប្រឹក្សាខេត្តកំពង់ធំរបស់គណៈបកសង្គ្រោះជាតិបានធ្វើលិខិតដោយស្នើឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងមានវិធានការមកលើប្រធានក្រុមប្រឹក្សាខេត្តកំពង់ធំលោកឈុនឈាន់ដើម្បីជៀសវាងកុំឲ្យកើតមានទង្វើរំលោភច្បាប់ខាងលើនេះជាបន្តទៀតនៅថ្ងៃក្រោយគួរជម្រាបជូនថាក្រុមប្រឹក្សាខេត្តកំពង់ធំរបស់គណៈបកសង្គ្រោះជាតិមានចំនួន5រូបក្នុងនោះរួមមានលោកសុនចន្ទធីលោកសុនធុនលោកជិនកេងលោកគឹមសុកហេងនិងលោកសុកពេញសេងព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងបានតាមដានស្ដាប់អមញ្ញមិញនេះចប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមជូននៅដំណឹងពីគណៈបកសង្គ្រោះជាតិសេចក្តីប្រកាសព័ត៌មានគណៈបកសង្គ្រោះជាតិមានកិត្តិយសសូមជម្រាបជូនដល់សាធារណជនតំណាងអង្គទូតនិងអ្នកសារព័ត៌មានជាតិអន្តរជាតិឲ្យបានជ្រាបថាអាយដាមសំរៀងស៊ីប្រធានគណៈបកសង្គ្រោះជាតិនឹងវិលត្រឡប់មកប្រទេសកម្ពុជាវិញនៅថ្ងៃទី19ខែកក្កដាឆ្នាំ2014វេលាម៉ោង9ព្រឹកតាមជើងយន្តហោះ Thai Airways អាស្រ័យដោយបានជម្រាបជូនខាងលើសូមជនរួមជាតិតំណាងអង្គទូតនិងអ្នកសារព័ត៌មានជាតិអន្តរជាតិជ្រាបជាព័ត៌មានធ្វើនៅរាជធានីភ្នំពេញថ្ងៃទី17ខែកក្កដាឆ្នាំ2014គណៈបកសង្គ្រោះជាតិសេចក្តីប្រកាសព័ត៌មានគណៈបកសង្គ្រោះជាតិមានកិត្តិយសជម្រាបជូនដល់សាធារណជនតំណាងអង្គទូតនិងអ្នកសារព័ត៌មានជាតិអន្តរជាតិឲ្យបានជ្រាបថានៅព្រឹកថ្ងៃទី17កក្កដា2014វេលាម៉ោង12ថ្ងៃត្រង់មន្ត្រីគណៈបកសង្គ្រោះជាតិបានទទួលដីកាចុះថ្ងៃទី16ខែកក្កដាឆ្នាំ2014សំណុំរឿងព្រហ្មទណ្ឌលេខ2351សាលាដំបងរាជធានីភ្នំពេញរបស់លោកកៅមនីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញអញ្ជើញលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិទៅសាលាដំបងរាជធានីភ្នំពេញជាន់ទី3បន្ទប់គោនៅថ្ងៃទី25ខែកក្កដាឆ្នាំ2014វេលាម៉ោង8ព្រឹកអាស្រ័យដោយបានជម្រាបជូនខាងលើសូមជនរួមជាតិតំណាងអង្គទូតនិងអ្នកសារព័ត៌មានជាតិអន្តរជាតិជ្រាបជាព័ត៌មាននិងអញ្ជើញចូលរួមតាមដាននិងឃ្លាំមើលតាមការគួររាជធានីភ្នំពេញថ្ងៃទី17ខែកក្កដាឆ្នាំ2014គណៈបកសង្គ្រោះជាតិសេចក្តីប្រកាសព័ត៌មានគណៈបកសង្គ្រោះជាតិសូមជម្រាបជូនដល់សាធារណជនតំណាងអង្គទូតនិងអ្នកសារព័ត៌មានជាតិអន្តរជាតិស្ដីពីការនាំខ្លួននិងឃុំឃាំងខ្លួនបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រនិងមន្ត្រីគណៈបកសង្គ្រោះជាតិឲ្យបានជ្រាបថាការឃាត់ខ្លួននៅថ្ងៃទី15ខែកក្កដាឆ្នាំ2014 1. លោកស្រីមួសុខួរបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលបាត់ដំបង 2. លោកម៉ែនសុថាវរិនបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលកំពង់ធំ 3. លោកកៅភិរមបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលក្រចេះ 4. លោកហូវ៉ាន់បេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលភ្នំពេញ 5. លោករៀលខេមរិនបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលស្វាយរៀងការឃាត់ខ្លួននៅថ្ងៃទី16ខែកក្កដាឆ្នាំ2014 6. លោកអឿននរិទ្ធជំនួយការលោកស្រីមួសុខួរបច្ចុប្បន្នអ្នកទាំង6រូបកំពុងស្ថិតនៅពន្ធនាគារព្រៃសររាជធានីភ្នំពេញតាំងពីថ្ងៃទី16ខែកក្កដាឆ្នាំ2014ការឃាត់ខ្លួននៅថ្ងៃទី17ខែកក្កដាឆ្នាំ2014 7. លោកលងរីបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលបន្ទាយមានជ័យ 8. លោកនុតរំដួលបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺអាស្រ័យដោយបានជម្រាបជូនខាងលើសូមជនរួមជាតិតំណាងអង្គទូតនិងអ្នកសារព័ត៌មានជាតិអន្តរជាតិជ្រាបជាព័ត៌មាននិងអញ្ជើញចូលរួមតាមដាននិងឃ្លាំមើលតាមការគួរ
ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី17ខែកក្កដាឆ្នាំ2014គណៈបកសង្គ្រោះជាតិជំរាបជូនបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិកម្មវត្ថុអញ្ជើញត្រឡប់ចូលមកប្រទេសកម្ពុជាជាប្រញាប់យោងស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជានិងសេចក្តីត្រូវការចាំបាច់បំផុតរបស់ប្រជាពលរដ្ឋតបតាមកម្មវត្ថុនិងយោងខាងលើខ្ញុំកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិសូមជម្រាបជូនដល់បេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិទាំងអស់ដែលនៅក្រៅប្រទេសជាលក្ខណៈឯកជនក្តីជាលក្ខណៈបំពេញបេសកកម្មក្តីត្រូវបញ្ចប់បេសកកម្មក្រៅប្រទេសទាំងអស់ហើយវិលត្រឡប់ចូលមកប្រទេសកម្ពុជាវិញជាបន្ទាន់លើកលែងតែលោកស្រីដែលមានបញ្ហាសុខភាពធ្ងន់ធ្ងរអាស្រ័យដូចបានជម្រាបជូនខាងលើសូមលោកស្រីដែលជាបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិទាំងអស់អនុវត្តឲ្យបានពេញលេញសូមលោកស្រីទទួលនៅការរាប់អានអំពីខ្ញុំធ្វើនៅរាជធានីភ្នំពេញថ្ងៃទី17ខែកក្កដាឆ្នាំ2014ប្រធានស្ដីទីគណៈបកហត្ថលេខាកឹមសុខាខ្ញុំសូមជម្រាបសួរលោកស្រីនាងកញ្ញាជាទីមេត្រីក្រោយពីការចាប់ឃាត់ខ្លួនរបស់អាជ្ញាធរទៅលើលោកឡុងរីនិងលោកនុតរំដួលកាលពីម្សិលមិញវេលាម៉ោង 3:40 នាទីកន្លងមកនេះភរិយាលោកទាំងពីរបានផ្ដល់កិច្ចសម្ភារបង្ហាញពីទឹកចិត្តនិងចំហរបស់លោកស្រីទាំងពីរថាទឹកភ្នែកខ្ញុំអើយស្រង់ព្រោះរឿងអ្វីខ្ញុំសូមជំរាបសួរលោកស្រីចាជំរាបសួរចាក្នុងនាមលោកស្រីជាភរិយារបស់អាដាមនុតរំដួលតើលោកស្រីមានអារម្មណ៍យ៉ាងណាដែរនៅថ្ងៃម្សិលមិញនៅពេលដែលគេទៅខាត់ខ្លួននៅផ្ទះអាដាមឡុងរីនោះចំពោះខ្ញុំដែលជាភរិយានោះខ្ញុំអត់មានអារម្មណ៍តក់ស្លុតឬភ័យខ្លាចអីទេព្រោះយើងជាគណៈបកនយោបាយហើយជាពិសេសយើងជាថ្នាក់ដឹកនាំឈានមុខទៀតយើងត្រៀមខ្លួនជាស្រេចដើម្បីដោះស្រាយរាល់បញ្ហាចំពោះមុខដែលយើងមិនបានធ្វើហើយនឹងមិនបានប្រឈមអ្វីទាំងអស់ចា៎ហើយចំពោះទឹកចិត្តលោកស្រីនឹងតើមានការតក់ស្លុតទេពេលដែលឃើញសមត្ថកិច្ចគេទៅគុំគាត់អញ្ជើញគាត់ចេញមកខ្ញុំអត់មានតក់ស្លុតអីផងចា៎ចំពោះសម័យខ្លួនគាត់តើគាត់មានអារម្មណ៍យ៉ាងណាដែរអូចំពោះសម័យខ្លួនគាត់គឺគាត់កាន់តែក្លាហានជាងភរិយាទៅទៀតចា៎ពីព្រោះគាត់ជាតំណាងរាស្ត្រជាតំណាងនៃប្រជាពលរដ្ឋដូច្នេះគាត់ធ្វើអ្វីៗទាំងអស់គឺធ្វើដើម្បីប្រជាពលរដ្ឋហើយមុននឹងគាត់ចេញដំណើរទៅជាមួយគេហ្នឹងតើគាត់មានភាសាអីខ្លះដែលផ្ដាំដល់លោកស្រីជាភរិយាហ្នឹងចាគាត់គ្រាន់តែផ្ដាំថាកុំឲ្យខ្ញុំព្រួយបារម្ភគាត់ទៅនេះគឺគាត់គិតថាមិនមានបញ្ហាអ្វីចោទចំពោះខ្លួនគាត់ទេចាគាត់ធ្វើដើម្បីបកនិងធ្វើដើម្បីជាតិចាអញ្ចឹងយើងគិតថាការចាប់ខ្លួនរបស់ជំទាវមួសុភ័ក្រក្តីអាយដាមស្ថាវរិនក្តីលោករៀលខេមរិនក្តីហើយអ្នកដទៃទៀតហ្នឹងគឺហើយរហូតមកដល់ថ្ងៃម្សិលមិញហ្នឹងគឺយើងគិតថាតំណាងរាស្ត្រទាំងអស់អត់មានបានធ្វើអ្វីខុសទេគ្រាន់តែទាមទារឲ្យមានការដោះលែងទីលានប្រជាធិបតេយ្យប៉ុណ្ណឹងតែហេតុអីបានជាគេមានការចោទប្រកាន់ហើយទម្លាក់កំហុសលើនេះយើងឃើញហើយថាជារៀងរាល់ពេលនៅពេលដែលមានបាតុកម្មម្ដងគឺតែងតែសមត្ថកិច្ចប្រើអំពើហិង្សាមកលើក្រុមបាតុកម្មនិងមកលើប្រជាពលរដ្ឋដែលទាមទាររកដំណោះស្រាយគ្រាន់តែសុំថាអ្វីដែលជាឆន្ទៈរបស់គាត់និងអ្វីដែលជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដគឺគាត់ចង់បានប៉ុន្តែទាំងនោះរដ្ឋាភិបាលឬក៏សមត្ថកិច្ចនឹងមិនបានបង្ហាញពីការដែលខ្លួនជាអ្នកគ្រប់គ្រងដែលខ្លួនជាសមត្ថកិច្ចហ្នឹងគឺមិនបានធ្វើទៅតាមទូនីតិរបស់ខ្លួនទេផ្ទុយទៅវិញគឺមានតែប្រើអំពើហិង្សាហើយទាំងអស់នេះគឺជាការផ្ទុយនឹងការបញ្ច្រាស់ទៅវិញពីព្រោះពួកយើងដែលជាក្រុមបាតុករហើយនិងប្រជាពលរដ្ឋគឺគាត់មានតែខ្លួនទេគាត់មិនបានធ្វើអ្វីទៅតបតទេចាសូមអរគុណចាច
ខ្ញុំសូមជម្រាបសួរលោកស្រីធានីចា ចាជំរាបសួរ ចាក្នុងនាមលោកស្រីដែលជាភរិយាអាដាមឡុងរីដែលគេបានខាត់ខ្លួនកាលពីម្សិលមិញនៅវេលាម៉ោង 3 ជាងហ្នឹងតើលោកស្រីមានអារម្មណ៍យ៉ាងម៉េចដែរ ក្នុងនាមខ្ញុំជាភរិយារបស់លោកឡុងរីខ្ញុំបានព័ត៌មានពីស្នងការក្រុងថាបានបញ្ចាប់ខ្លួនស្វាមីរបស់ខ្ញុំប៉ុន្តែខ្ញុំហើយនឹងស្វាមីខ្ញុំអត់តក់ស្លុតទេពួកខ្ញុំនឹងរងចាំដីកាមកក៏ហៅសាកសួរពីសាលាក្រុង ចាឲ្យតែរឿងនោះវាជារឿងយុត្តិធម៌ ចាឲ្យតែជារឿងយុត្តិធម៌ព្រោះគេចាប់ប្រកាន់នេះគឺជារឿងទាមទារកន្លែងទីលានប្រជាធិបតេយ្យអញ្ចឹងយើងមានសិទ្ធិក្នុងការទាមទារសិទ្ធិរបស់យើង ចាចឹងចំពោះសម័យខ្លួនអាដាមឡុងរីគាត់ក៏អត់មានការតាក់ស្រុតអីដែរចា ចាអត់ទេ យើងមានផ្ដែផ្ដាំមិនខ្លះដែរចា គាត់មានការផ្ដែផ្ដាំថាគេនឹងក៏ហៅអញ្ជើញគាត់ទៅស្នងការព្រោះបដិការហ្នឹងអញ្ចឹងគាត់ប្រាប់ប្រពន្ធនិងកូនប្រុសកូនស្រីរបស់គាត់ថាកំតក់ស្លុតនេះគឺជារឿងនយោបាយសិក្សាតែចំពោះកូន2នាក់ហ្នឹងតើគាត់មានអារម្មណ៍យ៉ាងណាដែរពេលគេឃើញក៏ហៅឪពុកគាត់ទៅចឹង ព្រោះគាត់ជាកូនអ្នកនយោបាយគឺគាត់អត់មានការតក់ស្លុតទេចាគាត់គិតថាឪពុកគាត់អត់មានធ្វើបទល្មើសអីអត់មានទេចាគឺឪពុករបស់គាត់គឺជាអ្នកស្នេហាជាតិអញ្ចឹងគាត់អត់មានព្រួយបារម្ភថាឪពុកគាត់ធ្វើនេះដើម្បីបុគ្គលឬក៏ដើម្បីតែគ្រួសារមិនមែនទេគឺនេះជារឿងជាតិសុទ្ធសាធចាសូមអរគុណលោកស្រី សូមអរគុណអ្នកស្រីចាសូមជម្រាបលា លោកតុលាការគ្មានក្តីមេត្តាករុណាអាណិតទេយកខុសធ្វើត្រូវពុករលួយឥតខ្មាគេសាហាវម្លេះទេឲ្យពលរដ្ឋខ្មែរឈឺចាប់គ្មានលហើយបេះដូងគេស្នេហ៍តែដុល្លារច្បាប់មានតែក្រម លោកស្រីនាងកញ្ញាបានស្ដាប់ហើយនៅទឹកចិត្តនិងសេចក្តីក្លាហានរបស់ភរិយាលោកតំណាងរាស្ត្រជាប់ឆ្នោតខេត្តបន្ទាយមានជ័យនិងខេត្តកំពង់ស្ពឺនេះបង្ហាញឲ្យឃើញថាអ្វីត្បិតតែស្វាមីរបស់គាត់ត្រូវបានគេឃាត់ខ្លួនដោយពុំសមហេតុផលបែបណាក៏ដោយក៏ពួកគាត់មិនតក់ស្លុតទាល់តែសោះនេះគឺជាគំរូដល់ស្ត្រីដទៃទៀតថាយើងត្រូវតែនាំគ្នាក្រោកឡើងដើម្បីជួយសង្គ្រោះជាតិយើង ច
ស្លាប់ត្រូវស្លាប់មានន័យការពីដីការពីឈាមខ្មែរខែមរាកុំឲ្យលងទៅក្នុងភក់ជ្រមឬស្យាមិនមែនរាំងសើប្រយោជន៍បុគ្គលណាឡើកិច្ចសម្ភារ បាទខ្ញុំបាទវិរៈជនសូមគ្រប់នឹងជម្រាបសួរលោកអ្នកនាងបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់ជាមួយនឹងការផ្សាយនៃកម្មវិធីសំឡេងសង្គ្រោះជាតិជាទីគោរពនឹងជាទីមេត្រីបាទនៅក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតនេះខ្ញុំបាទវិរៈជនមានកិត្តិយសបានជួបធ្វើកិច្ចសម្ភារជាមួយនឹងអាដាមសុនឆៃសូមជម្រាបថាអាដាមសុនឆៃលោកគឺជាប្រធានក្រុមអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិដែលយើងនឹងទៅជែកស្ដីអំពីគោលជំហររបស់គណៈបក្សសង្គ្រោះជាតិជុំវិញការអន្តរាគមន៍ឲ្យមានការដោះលែងអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិដែលកំពុងតែជាប់ពន្ធនាគារព្រៃសរខ្ញុំបាទសូមជម្រាបសួរអាដាមបាទសូមជម្រាបសួរសូមជម្រាបសួរបងប្អូនរួមជាតិអ្នកស្ដាប់វិទ្យុសង្គ្រោះជាតិផងដែរបាទអាដាមជាការចាប់អារម្មណ៍ខ្ញុំបាទចង់ជម្រាបសួរទៅកាន់អាដាមថារហូតមកដល់ពេលនេះក្នុងនាមអាដាមជាប្រធានអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិផងថាតើមានវិធានការយ៉ាងដូចម្តេចហើយដើម្បីស្នើឲ្យមានការដោះលែងអ្នកតំណាងរាស្ត្ររបស់យើងដែលកំពុងជាប់ពន្ធនាគារយើងមានសកម្មភាពជាបន្ទាន់ក្រោយពីយើងបានទទួលព័ត៌មាននៃការចាប់ខ្លួនដោយខុសច្បាប់ដែលកើតមានតាំងពីព្រឹកថ្ងៃទី15ខែកក្កដាមកម្លេះយើងដឹងហើយថាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិក្នុងនោះមានការប្រកាសជាផ្លូវការដោយរដ្ឋសភាពីសមាជិកភាពដែលទាំងត្រូវคลายខ្លួនជាតំណាងរាស្ត្រយ៉ាងតិចណា55រូបណាជាផ្លូវការហើយនៅក្នុងគោលការណ៍ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញមាត្រា80គឺបានបញ្ជាក់ច្បាស់ណាស់ថាអ្នកតំណាងរាស្ត្រមិនត្រូវបានចាប់ខ្លួនឃុំខ្លួនឬក៏ឃាត់ខ្លួនដោយប្រការណាមួយដោយមិនមានការយល់ព្រមពីរដ្ឋសភាទេហើយការយល់ព្រមពីរដ្ឋសភានោះគឺត្រូវការអនុម័តដោយសម្លេងភាគច្រើន2ភាគ3នៃសមាជិកសភាទាំងមូលដូច្នេះយើងឃើញសកម្មភាពទាំងស្នងការរាជធានីភ្នំពេញដែលមកឃាត់ខ្លួនអ្នកតំណាងរាស្ត្រយើងគឺđãចាប់ផ្ដើមដំបូងគឺ3រូបហើយក្រោយមកដែលអ្នកតំណាងរាស្ត្រហូវ៉ាន់លោកអញ្ជើញទៅសួរសុខទុក្ខចាប់គាត់មួយទៀតហើយពេលដែលខ្ញុំបានទៅក្រោយទៀតបងប្អូនមានការព្រួយបារម្ភគេលោកគេចាប់ខ្ញុំមួយទៅទៀតប៉ុន្តែខ្ញុំយល់ថាវាជាគោលការណ៍ក្នុងនាមជាប្រធានក្រុមតំណាងរាស្ត្រត្រូវតែទៅមើលសហការីរបស់ខ្លួនដែលគេចាប់ទៅខុសច្បាប់ហ្នឹងដើម្បីដឹងហេតុការណ៍ហើយខ្ញុំបានជួបជាមួយស្នងការហើយគាត់ខំបញ្យល់ខ្ញុំដែរថាហេតុផលដែលនាំឲ្យគាត់ចាប់យោងតាមច្បាប់នេះច្បាប់នោះក៏ប៉ុន្តែជាគោលការណ៍គឺខុសច្បាប់ទាំងស្រុងសូមជម្រាបថាការប៉ះពាល់អ្វីដែលធ្វើមកនេះវាជាការរំលោភច្បាប់ផងវាជាការប្រមាថទៅដល់ស្ថាប័នជាតិមួយផងហើយមួយទៀតគឺការមាក់ងាយទៅដល់ឆន្ទៈពលរដ្ឋដែលលោកបានបោះឆ្នោតជ្រើសតាំងអ្នកទាំងនេះឲ្យជាតំណាងរបស់លោកហើយត្រូវគេចាប់ដាក់ខ្នោះតាមតែអំពើចិត្តផ្ទុយអំពីគោលការណ៍ច្បាប់ហើយសូមបញ្ជាក់ដែរយើងបានទៅតវ៉ាដោយផ្ទាល់ខ្លួនក្នុងការទាមទារឲ្យដោះលែងតាំងពីថ្ងៃ15ខ្លួនខ្ញុំជាមួយនឹងសមាជិកព្រឹទ្ធសភា2រូបគឺមកពីគណៈបក្សសំរងស៊ីគឺបានទៅជាមួយខ្ញុំបាទអាដាមក្រោយពីយើងសួរនាំមកក៏គេមិនឲ្យជួបក៏ដោយក៏យើងបានធ្វើការតាក់ទងទៅស្ថាប័នផ្សេងទៀតដែរតែដែលយើងជឿជាក់ថាអាចនឹងជួយធ្វើអន្តរាគមន៍បានតើសភាពការនឹងវាមិនទាន់ទៅជាយ៉ាងណានោះក៏ប៉ុន្តែយើងដឹងហើយនៅក្នុងល្ងាចនោះយើងមិនអាចធ្វើបានរហូតដល់ព្រឹកក្រោយពេលដែលអ្នកទាំងនោះត្រូវបានបញ្ជូនទៅតុលាការរាជធានីភ្នំពេញនោះក៏យើងក៏បានពិនិត្យមើលលទ្ធភាពដើម្បីនឹងបំពេញជំរុញឲ្យមានការធ្វើអន្តរាគមន៍សូមបញ្ជាក់ដែរថាស្ថានទូតនៅរាជធានីភ្នំពេញដែលជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យសេរីនោះដូចជាសហរដ្ឋអាមេរិកស្ថានទូតជប៉ុនស្ថានទូតអូស្ត្រាលីស្ថានទូតបារាំងស្ថានទូតអាល្លឺម៉ង់គឺត្រូវបានតាក់ទងដើម្បីនឹងជម្រាបជូនពីហេតុការណ៍ទាំងនេះហើយស្ថានទូតទាំងអស់គឺបានបញ្ចេញប្រតិកម្មនៅពេលដែលខាងគណៈបកប្រជាជនតំណាងរាជរដ្ឋាភិបាលនឹងបានធ្វើការជួបជុំបញ្យល់អំពីហេតុការណ៍នឹងទៅស្ថានទូតទាំងនោះបើតាមដឹងទៅរួមទាំងតំណាងអង្គការសហប្រជាជាតិដែរហើយក្នុងនោះឮថាអង្គទូតទាំងនោះមានការមិនទទួលយកបានទេសម្ដែងមតិជាបន្ទាន់មិនអាចទទួលយកបានការចាប់អ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិហើយទាមទារឲ្យមានការដោះលែងជាបន្ទាន់នេះជាអ្វីដែលជាព័ត៌មានដែលយើងទទួលបាន
មួយទៀតដែរគឺសកម្មភាពដែលយើងធ្វើរៀបចំឯកសារជាលិខិតមួយផ្ញើទៅក្រុមប្រឹក្សាធម្មនុញ្ញព្រោះក្រុមប្រឹក្សាធម្មនុញ្ញជាគោលការណ៍ដែលក្រុមប្រឹក្សានេះត្រូវបំពេញក្នុងតួនាទីជាស្ថាប័នឯករាជ្យមួយក្នុងការធានាការពារនៅគោលការណ៍នៃរដ្ឋធម្មនុញ្ញនឹងក្នុងសមត្ថភាពក្នុងការធានាការពាររដ្ឋធម្មនុញ្ញគឺថាអ្វីដែលគេរំលោភរដ្ឋធម្មនុញ្ញមាត្រា80នោះទៅចាប់តំណាងរាស្ត្រមិនទាន់ដកអភ័យឯកសិទ្ធិមិនទាន់បានទាំងមានការអនុម័តពីសភាអីហ្នឹងគឺថាសូមឲ្យគាត់ចេញជាសេចក្តីប្រកាសចម្លើយប្រកាសជាផ្លូវការឲ្យបានឆាប់ដើម្បីយើងយកមូលដ្ឋានហ្នឹងឲ្យអាជ្ញាធរដែលកំពុងឃុំឃាំងអ្នកតំណាងរាស្ត្រយើងនឹងដោះលែងជាបន្ទាន់ហើយមួយទៀតដែរយើងក៏មានកម្មវិធីដែរខ្លួនខ្ញុំក៏បានធ្វើលិខិតនឹងដើម្បីផ្ញើថ្វាយព្រះករុណាព្រះមហាក្សត្រចៅអម្ចាស់នៅយើងនឹងព្រះករុណាសម្ដេចព្រះបរមនាថសីហមុនីដើម្បីបានចូលគាល់លោកនៅពេលឆាប់ដែលអាចធ្វើទៅបានដើម្បីលើករឿងហ្នឹងទៅលើករឿងហ្នឹងដែរបាទយើងដឹងហើយតាំងពីយើងជាប់ឆ្នោតមកក៏យើងមិនទាន់មានឱកាសបានទៅក្រាបគុំថ្វាយរាយការណ៍ពីសកម្មភាពបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រយើងនឹងថ្វាយប្រកាសណាទេព្រោះជាគោលការណ៍យើងដែលជាតំណាងឲ្យជាពលរដ្ឋជាកូនចៅរបស់ព្រះអង្គហ្នឹងត្រូវតែមានឱកាសដើម្បីនឹងទៅទូលថ្វាយហើយនឹងជម្រាបស្ថានភាពឥឡូវនេះចំពេលដែលតំណាងរាស្ត្រត្រូវគេចាប់យើងទីឱកាសហ្នឹងដើម្បីចូលគាល់ព្រះមហាក្សត្រហើយជាមួយនោះដែរសូមជម្រាបដែរគណៈបក្សសង្គ្រោះជាតិក្រុមតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិមានមិត្តភ័ក្តិច្រើនយើងមានមិត្តភ័ក្តិនៅក្នុងអាស៊ានណាតាមរយៈអង្គការកាល់ដែលភាសាអង់គ្លេសគេហៅថា Council of Asian Liberal and Democrat យើងមានមិត្តភ័ក្តិមានក្នុងអំណាចទៀតជាបកកណ្ដាលអំណាចអីនៅក្នុងអាស៊ានមានមិត្តភ័ក្តិនៅក្នុងពិភពលោកជា Liberal Democrat គណៈបកប្រជាធិបតេយ្យសេរីជាច្រើននៅពិភពលោកហើយនឹងអង្គការអន្តរជាតិមានខាងសហសភាអន្តរជាតិអីជាដើមយើងនឹងធ្វើការទាក់ទងទៅគេណាដើម្បីឲ្យគេជួយសហការីរបស់គាត់ព្រោះតំណាងរាស្ត្រចាប់ថ្ងៃប្រទេសកម្ពុជាមិនអាចកោនៅក្នុងដបក្នុងដងទៀតទេយើងជាប្រទេសនៅក្នុងពិភពលោកសប្តាហ៍ថ្ងៃប្រទេសកម្ពុជាក៏យ៉ាងហោចណាស់ក៏ជាសមាជិកអាស៊ានធ្វើការងារអីត្រូវគោរពគោលការណ៍សហគមន៍តំបន់ដែរហើយយើងជាសមាជិក IPU ខាងសភាសហសភាអន្តរជាតិអីជាដើមទៀតត្រូវតែយើងគោរពច្បាប់ជាទូទៅជាអន្តរជាតិដូច្នេះមិត្តទាំងអស់គេនឹងគ្រប់គ្រងសហការជំរុញឲ្យមានការដោះលែងជាបន្ទាន់ខ្ញុំក៏នឹងជម្រាបបងប្អូនដែរថាការងារកន្លងមកដោយបងប្អូនរួមជាតិដឹងហើយការរំលោភលើដីធ្លីក្តីការជិះជាន់ប្រជារាស្ត្រខ្មែរឲ្យឈឺចាប់ខ្លោចផ្សារកន្លងទៅនេះដោយបងប្អូនបានធ្លាប់ទៅសុំឲ្យជួយទាំងនាយករដ្ឋមន្ត្រីទាំងតុលាការទាំងខេត្តទាំងអីគ្មានអ្នកណាគេជួយនឹងគណៈបក្សសង្គ្រោះជាតិមានលទ្ធភាពជួយដោយការតាក់ទងជាមួយមិត្តនៅក្រៅប្រទេសដូចជាករណីអ្នកលួចយកដីដាំអំពៅនៅកោះកុងឧទាហរណ៍អញ្ចឹងណាលោកជំទាវមូលសុខហួរគាត់តាក់ទងទៅខាងអ្នកទិញស្ករពីប្រទេសកម្ពុជាហ្នឹងគឺថាក្រុមហ៊ុនឈប់ទិញស្ករពួកពុករលួយផ្ដាច់ការពួកជិះជាន់នេះមានប្រសិទ្ធភាពដែរដូច្នេះបានបញ្ជាក់ទៀតថាគណៈបក្សសង្គ្រោះជាតិមានមិត្តភ័ក្តិច្រើនហើយអ្វីដែលយើងចង់ឃើញគឺសូមឲ្យអាជ្ញាធរមានសមត្ថកិច្ចមានអ្នកដឹកនាំសប្តាហ៍ថ្ងៃនេះសូមឲ្យមេត្តាគោរពនៅគោលការណ៍ច្បាប់ជាតិនឹងដូចខ្ញុំបានលើកពីគោលការណ៍រដ្ឋធម្មនុញ្ញពីគោលការណ៍ច្បាប់អន្តរជាតិកុំចេះតែធ្វើតាមអំពើចិត្តរបស់ខ្លួនការគៀបសង្កត់ពីក្រៅការទាំងវិស័យណាមួយខ្ញុំថាបើទោះជាអាចនឹងជំរុញបខំឲ្យអ្នកកាន់អំណាចនឹងគឺថាបញ្ចប់សកម្មភាពខុសច្បាប់ក៏វាធ្វើឲ្យខាតពេលវេលាដល់ប្រជារាស្ត្រដែរសូមមេត្តាបញ្ឈប់ទៅសកម្មភាពរំខានសកម្មភាពចាប់ចងទាំងពលរដ្ឋទាំងអ្នកតំណាងរបស់ពលរដ្ឋដោយកើតមានកន្លងទៅនៅពេលថ្មីនេះបាទហើយដល់នៅក្រៅប្រទេសសហគមន៍អឺរ៉ុបអីគេមានធ្វើជាលិខិតអីដើម្បីធ្វើការថ្កោលទោសរដ្ឋាភិបាលមានការធ្វើបណ្ដាហើយសូមបញ្ជាក់ដែរនៅខាងសហរដ្ឋអាមេរិកហ្នឹងក៏ខាងក្រសួងការបរទេសសហរដ្ឋអាមេរិកក៏មានការណែនាំមកស្ថានទូតភ្នំពេញដែរស្ថានទូតគេស្ថានទូតភ្នំពេញឲ្យធ្វើការតាក់ទងទៅរដ្ឋាភិបាលសប្តាហ៍នេះឲ្យដោះលែងជាបន្ទាន់សកម្មភាពមួយទៀតដែរយើងឃើញហើយខាងអង្គការសហជីវជាតិខ្ញុំបានជួបអំបញ្ញមិញជាមួយអាយដាមយឹមសវណ្ណអង្គការសហជីវជាតិនោះក៏បានចាត់តំណាងគេដើម្បីសួរនាំពីយើងឲ្យបានផ្ទាល់អំពីហេតុការណ៍ដែលកើតមានហ្នឹងដើម្បីគេចាត់វិធានការដែរហើយអង្គការដទៃទៀតដែលពាក់ព័ន្ធទៅនឹងកិច្ចសហប្រតិបត្តិអង្គការអន្តរជាតិហ្នឹងក៏គេយកចិត្តទុកដាក់ដែរដើម្បីធ្វើយ៉ាងម៉េចឲ្យមានវិធានការបញ្ចប់សកម្ម
កម្មភាពរំលោភនេះបាទអាយដាមពិនិត្យឃើញស្រាប់ហើយតាមរូបថតដែលខាងគណៈបកបានទទួលគឺថាការចាប់ឃុំខ្លួនមុននឹងបញ្ជូនទៅកាន់ពន្ធនាគារព្រៃសរមានការដាក់ខ្នោះសូម្បីតែការចូលបន្ទប់ទឹកអីគឺថាមិនត្រូវបានចាក់ខ្នោះដៃចេញទេរួមជាមួយនឹងការសម្រាករបស់អ្នកតំណាងរាស្ត្រអាយដាមយល់ឃើញយ៉ាងណាចំពោះការធ្វើទៅវិញបាទខ្ញុំថាអ្នកទាំងនេះជាអ្នកតំណាងរាស្ត្រណាជាអ្នកមានកិត្តិយសណាបាទហើយការធ្វើនេះមិនមែនត្រឹមតែប្រមាថដល់អ្នកតំណាងរាស្ត្រផ្ទាល់ខ្លួនគឺប្រមាថដល់ប្រជាជាតិប្រមាថដល់ពលរដ្ឋដែលបោះឆ្នោតឲ្យអ្នកទាំងនេះជាតំណាងរបស់ខ្លួនហ្នឹងគឺជាកំហុសធ្ងន់ធ្ងរណាសម្រាប់បុគ្គលខ្ញុំបានជួបអ្នកទាំង5រូបនេះនៅតុលាការពីម្សិលមិញគឺថាគាត់អត់មានការតក់ស្លុតទេក៏ប៉ុន្តែវាជារូបភាពវាធ្វើឲ្យពលរដ្ឋឈឺចាប់ទីចាប់ក្តៅក្រហាយកាន់តែខ្លាំងហើយតែព្រោះតំណាងរបស់គាត់ហ្នឹងខុសត្រូវយ៉ាងម៉េចក៏ត្រូវដាក់ខ្នោះដាក់អីមើលតែជនអក្រិតសម្លាប់នរណាហើយតាមដឹងហ្នឹងអាយដាមកៅភិរមទៅខាត់ទៅទៀតនៅពេលដែលគេវាយហើយពួកក្រុមដែលវាយហ្នឹងមានដំបងហើយយើងអ្នកពលរដ្ឋដែលគ្នាទៅតវ៉ាទាមទារសិទ្ធិដែលមានចែងក្នុងរដ្ឋធម្មនុញ្ញទៅទៀតសិទ្ធិស្របច្បាប់របស់គាត់ហើយបែរជាពួកអាជ្ញាធរប្រើប្រាស់មនុស្សពីលឲ្យទៅយកដំបងវាយហើយលោកកៅភិរមខាត់ទៀតមានការចំនួនហើយមានការវាយគ្នាហ្នឹងក៏ទៅខាត់កុំតែបានគាត់ហ្នឹងប្រហែលជាពួកសន្តិសុខអត់ផ្លូវការហ្នឹងប្រហែលនេះប្រហែលជាមិនដឹងជាយ៉ាងម៉េចទៅទេដូច្នេះយើងឃើញសកម្មភាពគាត់ការពារណាគាត់មិនប្រកាន់ថាក្រុមណាជាក្រុមណាទេហើយហេតុអីបានជាគាត់ត្រូវមានទោសដែរដូច្នេះបានខ្ញុំចង់បញ្ជាក់ដែរថាកាលណាយើងប្រមាថជាតិយើងណានេះជាតំណាងរបស់ជាតិណាបាទអីដល់ព្រោះតំណាងរាស្ត្រមិនមែនតែតំណាងក្នុងមណ្ឌលទេតំណាងជាប្រជាជាតិទាំងមូលផងហើយយើងតំណាងប្រជារាស្ត្រយើងដែលជ្រើសរើសហ្នឹងអាហ្នឹងគឺក្រែងលោវាធ្វើឲ្យសភាពការនយោបាយកាន់តែធ្ងន់ធ្ងរទៅដូច្នេះបានខ្ញុំថាខ្ញុំជាតាមដានទាមទារឲ្យជួបហ្នឹងគឺថាដើម្បីបើមានការរំលោភបំពានផ្លូវកាយណាមួយត្រូវតែបញ្ឈប់ព្រោះខ្ញុំបានបញ្ជាក់ហើយថាអ្នកទាំងនេះមិនមែនគ្រាន់តែជាពលរដ្ឋដែលត្រូវធានាដោយច្បាប់ទេគាត់ជាតំណាងប្រជាពលរដ្ឋទៅទៀតចា៎បាទអាយដាមអាចជួយបញ្យល់ត្រង់នេះបន្តិចបានទេព្រោះគណៈបកប្រជាជនតែងតែធ្វើការចោទប្រកាន់មកគណៈបកសង្គ្រោះជាតិថានៅពេលដែលពលរដ្ឋឬក៏កម្មករឬក៏ខាងអង្គការសិទ្ធិមនុស្សនានាធ្វើការទាមទារដូចជាឥឡូវនេះអាយដាមឃើញស្រាប់ហើយគឺពលរដ្ឋទាំងប្រសង់ទាំងអង្គការសង្គមស៊ីវិលមួយចំនួនរួមជាមួយនឹងកម្មករបានទាមទារឲ្យមានការដោះលែងអ្នកតំណាងរាស្ត្រតើវាអាចមានជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកទេឬក៏យ៉ាងណាខ្ញុំក៏បញ្ជាក់ដែរថាឥឡូវពលរដ្ឋលោកយល់ពីច្បាប់ទម្លាប់ច្រើនហើយมันអាចថាសិទ្ធិគាត់គ្មានសិទ្ធិជួយតាមទាមទារជួយតវ៉ាទេដូចបានបញ្ជាក់អញ្ចឹងអ្នកនេះជាតំណាងរបស់ពលរដ្ឋអ្នកទាំងនេះជាតំណាងមិនត្រឹមតែពលរដ្ឋក្នុងមណ្ឌលទេពលជាតំណាងដល់ពលរដ្ឋទូទាំងប្រទេសហើយនៅពេលដែលតំណាងទូទាំងប្រទេសគាត់ត្រូវទទួលរងគ្រោះដោយអយុត្តិធម៌គាត់មានសិទ្ធិតវ៉ាមានសិទ្ធិមកទាមទារឲ្យមានការដោះលែងហើយជាការងារនេះវាមិនត្រូវច្បាប់ទៅទៀតដូចខ្ញុំបានបញ្ជាក់ហ្នឹងហើយរំលោភមានច្បាប់តូចតាចណារំលោភច្បាប់រដ្ឋធម្មនុញ្ញហើយខ្ញុំតែងឮពីអ្នកដឹកនាំបព្វជិជនសិទ្ធិសុខចិត្តពលីជីវិតដើម្បីការពាររដ្ឋធម្មនុញ្ញហើយខ្ញុំថាពលរដ្ឋយើងក៏សុខចិត្តពលីជីវិតការពាររដ្ឋធម្មនុញ្ញដូចគ្នាហ្នឹងដូច្នេះសូមឲ្យយើងកុំនិយាយតែមកយើងធ្វើការអនុវត្តផងឲ្យបានស្របគ្នាហើយជាមួយគ្នានោះខ្ញុំដូចអាយដាមប្រធានស្ដីទីកឹមសុខាលោកមានប្រសាសន៍ក្នុងសន្និសីទកាសែតកាលពីម្សិលមិញអញ្ចឹងថាធម្មតាទេយើងជាគណៈបកសង្គ្រោះជាតិជាគោលការណ៍យើងតែងតែទាមទារឲ្យមានការតស៊ូមតិហ្នឹងដោយអហិង្សាហើយពួកយើងនេះជាអ្នកអហិង្សាសុទ្ធសាធហ្មងមិនដែលមានកភ្លើងមានបកៈមានបថៅមានចពីមកៅស៊ូមានដំបងអីដូចគេទេហើយយើងតស៊ូដោយយកមតិហ្នឹងជាគោលការណ៍មិនត្រូវមានការតបទល់ដោយអាវុធដោយអំណាចមកចាប់ខ្លួនមកឃុំខ្លួនតាមអំពើចិត្តទាំងនេះទេហើយជារឿយណាដែលយើងឃើញថាពួកដែលខិលខូចពួកដែលប្រព្រឹត្តអំពើហិង្សាហ្នឹងមិនដែលត្រូវទទួលទោសទេហើយសូមបញ្ជាក់ដែរនៅពេលដែលជួបស្នងការរាជធានីភ្នំពេញខ្ញុំសួរថាចូលឃើញតែពួកដែលទទួលរងគេវាយយកមកសួរដេញដោលហើយសត្វតាពួកយកដំបងមកវាយគេហ្នឹងមិនក៏មិនសួរវាផងអត់ឃើញនៅណាអត់សួរនៅណាគាត់ក៏ឆ្លើយថាមកពីយើងមិនដែលប្តឹងហើយតាមពិតមិនពិតដោយការអះអាងរបស់គាត់ទេយើងប្តឹងច្រើនដងណាពលរដ្ឋរងគ្រោះរបស់យើងហ្នឹងគឺថាផ្ទះគេដុតហើយគេវាយគាត់
គុតកាត់ហើយហ្នឹងតវ៉ាកាន់តែខ្លាំងជាប់គុកទៅទៀតអាប្លន់ដីគេអាដុតផ្ទះគេមិនដែលឃើញយកមកតុលាការអាហ្នឹងជាអំពើដែលធ្វើឲ្យពលរដ្ឋស្អប់ខ្ពើមណាការគ្រប់គ្រងបែបហ្នឹងដែលធ្វើឲ្យគាត់ចង់ឲ្យមានការផ្លាស់ប្ដូរហើយបែរមកគ្រប់គ្រងដល់គណៈបកសង្គ្រោះជាតិព្រុកទឹកព្រុកដីនេះបាទហើយដល់មួយទៀតឥឡូវនេះឈានដល់ដំណាក់កាលនៃការចាប់ខ្លួនតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិហើយថាតើយន្តការនៃការបន្តមានការបន្តទៅជែកចរចាគ្នាជាមួយនឹងគណៈបកប្រជាជនទៀតទេឬក៏យ៉ាងម៉េចដែរសម្រាប់រូបខ្ញុំផ្ទាល់សិនមុននឹងឈានដល់គណៈបកណារូបខ្ញុំផ្ទាល់ខ្ញុំតែងតែជឿថាយើងត្រូវតែទៅជែកគ្នាព្រោះយើងជាខ្មែរត្រូវទៅជែកគ្នាដោះស្រាយបញ្ហាជាតិយើងណាប៉ុន្តែគំនិតរបស់ខ្ញុំវាស្របនឹងគណៈបកដែរគណៈបកក៏លើកបានយើងបានគិតហើយថាអ្វីដែលយើងចង់ចរចាបញ្ចំនេះឯកឧត្តមប្រធានស្ដីទីក៏លោកបានប្រកាសតាំងពីមុនហេតុការណ៍មកហើយយើងមានរូបមន្តមួយដើម្បីដោះស្រាយបញ្ហាដែលនៅរាងស្ទះហ្នឹងបញ្ហានៅរាងស្ទះចុងក្រោយនេះគឺរឿងបញ្ហារៀបចំគោជបឬក៏គណៈកម្មការបោះឆ្នោតមួយឲ្យឯករាជ្យពេញលេញកុំឲ្យជារណបរបស់គណៈបកមួយឬក៏ទៅប្រព្រឹត្តអំពើលួចបន្លំសិលឹកឆ្នោតឲ្យពលរដ្ឋអស់សង្ឃឹមប៉ុន្តែត្រង់ចំណុចនេះអាយដាមសំកាត់អាយដាមទីអាយដាមអាចធ្វើការចែកឲ្យដាច់បានទេពីព្រោះអាចមានមតិខ្លះយល់ឃើញថាការចាប់នេះគឺជាការគំរាមមកគណៈបកសង្គ្រោះជាតិដើម្បីឲ្យគណៈបកសង្គ្រោះជាតិនឹងចូលសភាក្នុងការទទួលយកធម្មតាយើងឃើញបែបហ្នឹងហើយណាទោះបីជាបំណងរបស់គណៈបកប្រជាជនយ៉ាងណាយើងមិនអាចសន្និដ្ឋានបានទេណាប៉ុន្តែជាមតិជាទូទៅទាំងប្រជារាស្ត្រទាំងអ្នកអង្គការមិនមែនរដ្ឋាភិបាលផ្សេងគេឲ្យគំនិតមកថាអ្វីដែលជាទង្វើនោះគឺដូចចាប់បខំមកចាប់បខំឲ្យគណៈបកសង្គ្រោះជាតិនោះទៅព្រមជាមួយខ្លួនហើយឯកឧត្តមកឹមសុខាក៏លោកបានបញ្ជាក់ក្នុងសន្និសីទកសែតថាតើឲ្យយើងខ្ញុំទៅចរចានៅក្នុងគុកមួយកើតណាអានឹងជារបៀបចំណាប់ខាងអង្គការខាងHuman Rights Watch របស់លោក Brad Adam ដែលជាប្រធានក៏គាត់បាននិយាយដែរថាសកម្មភាពនេះដូចជាចំណាប់ខ្មាំងឬក៏ភាសាអង់គ្លេសគេ kidnapping ដូចលួចចាប់គេអីទៅដើម្បីមកដោះដូរដូចយើងតែដឹងពីដើមមានក្រុមចោរដែលចាប់ចម្រិតហ្នឹងគឺថាគេចាប់បុគ្គលទៅគេទម្លាក់ទៅគេទូរស័ព្ទមកភរិយាហ្នឹងថាយកលុយប៉ុណ្ណេះទៅដោះដូរគាត់ថាគាត់ប្រៀបធៀបដូចអញ្ចឹងប៉ុន្តែយើងសូមបញ្ជាក់ដែរថារឿងជាតិវាធំជាងរឿងបុគ្គលគណៈបកសង្គ្រោះជាតិហើយខ្ញុំសង្ឃឹមថាគណៈបកប្រជាជនក៏គិតដូច្នោះដែរហើយរឿងករណីប្រទេសជាតិយើងត្រូវឲ្យធំជាងបញ្ហាបុគ្គលហើយរឿងការចាប់ក្រុមតំណាងរាស្ត្រយើងនេះវាឈឺចាប់ដែរប៉ុន្តែរឿងជាតិវាធំជាងយើងត្រូវការដោះស្រាយបញ្ហាជាតិឲ្យចំដើម្បីឲ្យស្ថាប័នជាតិនោះជាពិសេសស្ថាប័នសភានោះនិងស្ថាប័នបោះឆ្នោតនោះហើយនិងស្ថាប័នតុលាការនោះដែលស្ថាប័នដទៃទៀតនោះគឺថាឲ្យវាមានរៀបរយទៅការពារប្រជារាស្ត្រដែលកំពុងឈឺចាប់សប្តាហ៍ថ្ងៃអ្នកតំណាងរាស្ត្រនោះខ្ញុំជួបគាត់ថាគាត់អត់អីទេធ្វើបាបគាត់យ៉ាងម៉េចធ្វើទៅប៉ុន្តែអ្វីដែលឈឺចាប់ជាងគេគឺប្រជារាស្ត្រខ្មែរឥឡូវនេះគេប្លន់ដីដូចនៅខាងកំពង់ឆ្នាំងហើយនឹងភរិយារបស់រដ្ឋមន្ត្រីស៊ុយសែមនឹងទៅយកគ្នាធ្វើបាបគ្នាយកកម្លាំងទៅវាយតុលាការគាត់ពួកនោះលេងខ្លាចតុលាការទៅទៀតឥឡូវហ្នឹងដូច្នេះខ្ញុំជឿថាមានអ្នកល្អនៅក្នុងគណៈបកប្រជាជនដែរដែលចង់ឲ្យមានការដោះស្រាយហើយរួមគ្នាកែអំពើអាក្រក់ហ្នឹងដូច្នេះយើងគិតរឿងបញ្ហាដែលជាចម្បងវិញបើយើងយកករណីដែលកើតមានពីថ្ងៃទី15នេះមកជាកត្តាថាឥឡូវយើងទៅជែកគ្នាលេងបានហើយបកសង្គ្រោះជាតិនេះមើលទៅបែបភ័យសម្បើមហើយគេចាប់អីទៅតាំងនាំគ្នាទៅចរចាគឺមិនដូច្នោះទេយើងចរចានៅក្នុងការទាមទារគោលការណ៍ដែលយើងទាមទារហ្នឹងมันអាចចេញពីគោលការណ៍ហ្នឹងទេមិនមែនតែចោះញោមទេអ្វីដែលយើងទាមទារមកទល់បច្ចុប្បន្ននេះសូមបញ្ជាក់ឡើងវិញថាអ្វីដែលយើងចុងក្រោយនេះគឺការទាមទារឲ្យមានស្ថាប័នបោះឆ្នោតមួយដែលឯករាជ្យពិតប្រាកដបើមិនឯករាជ្យពិតប្រាកដយើងអត់ព្រមទេគាត់ថាចាប់5ចាប់10ចាប់ទាំងអស់ឥឡូវហ្នឹងអត់មានអារដ្ឋទេឥឡូវហ្នឹងសូមអញ្ជើញមកចាប់ចោះយើងអត់មានការបារម្ភទេប៉ុន្តែយើងគិតពីរឿងអនាគតជាតិយើងថាតើយើងត្រូវតែដោះស្រាយហើយត្រូវតែប្រព័ន្ធឃោសនាត្រូវតែមានទូទាស់មានអីត្រូវតែមានសេរីភាពក្នុងការផ្សព្វផ្សាយព័ត៌មានពិតដល់ពលរដ្ឋហើយយើងនឹងធ្វើការជាមួយដើម្បីព្រមព្រៀងគ្នាឲ្យមានការរៀបចំពង្រឹងស្ថាប័នតុលាការយោធាក្រុមប្រឹក្សាធម្មនុញ្ញឲ្យឯករាជ្យឲ្យបម្រើសេវាដល់ពលរដ្ឋឲ្យបានល្អដូច្នេះគោលការណ៍នឹងអត់បាត់បង់សំបីតែមួយបន្តិចក៏មួយបន្ទាត់ឬក៏មួយបន្តិចក៏អត់មានដែរអានេះសូមបញ្ជាក់អញ្ចឹងប៉ុន្តែយើងក៏ត្រូវជម្រាបជូនបងប្អូនរួមជាតិដែរប៉ុន្តែវាកលៈទេសៈបែបហ្នឹងយើងថាបើយើង
ជាអ្នកប្រជាធិបតេយ្យបើយើងជាអ្នកអហិង្សាយើងមិនចង់ឲ្យមានការបាក់ដល់ពលរដ្ឋនឹងត្រាំត្រែងយូរហើយសភាពការកើតនេះហើយយើងប្រកែកថានេះដោយតែលក្ខខណ្ឌថាតតែលេងឬយ៉ាងម៉េចបានចរចាអានឹងខ្ញុំយល់ថាប្រហែលជាវាការដោះស្រាយបញ្ហាពលរដ្ឋបញ្ហាជាតិនោះវាចេះតែយូរអង្វែងទៅវាធ្វើឲ្យការលំបាករបស់ពលរដ្ឋយើងរាប់ម៉ឺនរាប់សែនរាប់លានអ្នកហ្នឹងកាន់តែធ្ងន់ធ្ងរទៅទេដូច្នេះយើងសូមបញ្ជាក់ឡើងវិញថាការចាប់នេះมันមានពាក់ព័ន្ធមិនប៉ះពាល់ទៅដល់អ្វីដែលយើងបានគិតរួចមកហើយយូរហើយរឿងហ្នឹងឯកឧត្តមប្រធានស្ដីទីលោកបានប្រកាសយូរហើយទេថាយើងមានរូបមន្តថ្មីមួយដែលត្រូវជជែកគ្នាដើម្បីបញ្ចប់ការរៀបស្ទះនយោបាយនេះហើយធម្មតាបើជជែកគ្នាដោះស្រាយហើយវាត្រូវតែលេងអ្នកនឹងឲ្យមានសេរីភាពនិងអ្នកដទៃទៀតណាថាដទៃទៀតហើយអ្នកដែលជាប់ទោសជាប់អីណាតាំងពីរឿងដីធ្លីឯណានោះគេយកដីឲ្យជាប់ទោសជាប់អីត្រូវតែមានការដោះលែងណាដូច្នេះវាយើងគិតថាវាផលប្រយោជន៍ជាងយើងយកករណីដែលកើតមានហ្នឹងទៅជាបញ្ចប់អ្វីដែលជាគោលដៅរបស់គណៈបកសង្គ្រោះជាតិចក្ខុវិស័យឬក៏យុទ្ធសាស្ត្រនយោបាយរបស់គណៈបកសង្គ្រោះជាតិដែលមានតាំងពីដើមមកនោះបាទអរគុណអាយដាមសុនឆៃដែលបានធ្វើការអធិប្បាយជុំវិញទៅនឹងការបន្តនីតិវិធីក្នុងការចរចាជាមួយនឹងគណៈបកប្រជាជនឥឡូវខ្ញុំចង់បកក្រោយបន្តិចតាក់ទងទៅនឹងសាវនាការថាតើក្នុងការសាកសួរនោះឈានទៅដល់កម្រិតណាហើយនឹងមានការបើកសាវនាការសាជាថ្មីលើតំណាងរាស្ត្រទាំង5រូបនៅពេលណាដែរអាយដាមបាទធម្មតាខ្ញុំចម្លែកដែរពេលខ្ញុំជួបស្នងការមុននឹងដល់តុលាការខ្ញុំបានសួរស្នងការរាជធានីភ្នំពេញសួរថាអ្នកនោះគាត់មានទោសអីណាកំហុសគាត់ធ្ងន់ធ្ងរទេលោកស្នងការបានបញ្ជាក់មកខ្ញុំថាដូចជាមិនមានអីធ្ងន់ធ្ងរទេណាប៉ុន្តែដល់យកមកដល់តុលាការដូចសួរពីព្រឹកមានការសួរដោយព្រះរាជអាជ្ញាហើយនៅពេលថ្ងៃមានសួរដោយចៅក្រមហើយខ្ញុំបានទៅមួយផ្លេដែរចូលទៅជួបមួយផ្លេហ្នឹងនៅចំពេលលោកជំទាវទើបនឹងចេញពីចៅក្រមសួរហ្នឹងជិត1ម៉ោងហើយប៉ុន្តែក្នុងការសួរហ្នឹងគឺអត់មានការលោកជំទាវគាត់អត់ឆ្លើយព្រោះវាខុសគោលការណ៍វាខុសនីតិវិធីហើយសូមបញ្ជាក់ដែរថានៅក្នុងការងារដែលតុលាការធ្វើក្នុងការសួរដេញដោលអីវែងឆ្ងាយអីហ្នឹងគ្រាន់តែជានីតិវិធីឡប់ឡាយមួយដែលគេតែងតែអនុវត្តហ្នឹងទេតាមពិតទៅវាអត់មានអីនឹងទៅសួរអីវែងឆ្ងាយប៉ុន្តែការដែលគេសួរហ្នឹងគេថាជានីតិវិធីមួយដើម្បីនឹងអាចគេធ្វើការសម្រេចថាតើត្រូវឃុំខ្លួនបន្តឬក៏ដោះលែងប៉ុន្តែយើងដឹងហើយអត់បានដោះលែងទេគឺគេឃុំបន្តការឃុំបន្តនេះមិនមែនបានន័យថាអ្នកទាំងនេះមានទោសទេណាអត់មានទោសទេតែក្របខ័ណ្ឌច្បាប់ដរាបណាមិនទាន់មានសវនកម្មត្រឹមត្រូវមិនទាន់មានហេតុផលនិងមានការកាត់សេចក្តីត្រឹមត្រូវទេអ្នកទាំងនេះមិនមានទោសទេដូច្នេះបាទក្នុងរយៈកាលនៃការមិនមានការកាត់សេចក្តីពួកគេអាចនឹងយកទៅធ្វើសវនកម្មនៅតាមគោលការណ៍ច្បាប់នោះគឺថាក្នុងរយៈពេលមិនលើសពី4ខែទេចឹងចាប់ពីពេលហ្នឹងទៅចាប់ពីពេលទៅអាចគេធ្វើសវនាការស្អែកឬក៏អាទិត្យក្រោយឬក៏អីហ្នឹងដើម្បីនឹងកាត់សេចក្តីហើយឥឡូវមិនទាន់កាត់សេចក្តីគឺសិទ្ធិក្នុងស្ថានភាពក្នុងការស៊ើបសួរនៅឡើយទេអ្នកនេះមិនទាន់មានទោសទេទាំងប្រមាណអ្នកទាំងអស់ហ្នឹងគឺអត់ទាន់មានណាមួយមានទោសទេបាទយាយបានជានៅក្នុងគោលការណ៍នេះយើងឲ្យមេធាវីយើងសូមឲ្យគាត់នៅក្រៅឃុំហើយខ្លួនខ្ញុំដែលកំពុងធ្វើសកម្មភាពនេះក៏ចង់នេះដែរយើងបានឲ្យខាងព្រឹទ្ធសភាខាងអីហ្នឹងខាងគណៈបក្សសមស៊ីមានព្រឹទ្ធសភា11រូបហ្នឹងធ្វើការតាក់ទងទៅដើម្បីឲ្យគាត់ធានាឲ្យបាននៅក្រៅឃុំសិនព្រោះដូចយើងបានបញ្ជាក់ចឹងគឺថាការចង់ឲ្យនៅក្រៅឃុំនេះគឺថាវាមានកត្តាច្រើនមិនមែនគ្រាន់តែថាឲ្យអ្នកទាំងនេះមិននៅក្នុងស្ថានភាពលំបាកនៅក្នុងពន្ធនាគារអញ្ចឹងទេប៉ុន្តែគាត់ថាចង់ឲ្យវាបទុបថយដែរស្ថានភាពហ្នឹងកុំឲ្យពលរដ្ឋលោកទៅតវ៉ានៅមន្ទីរឃុំឃាំងបង្កើតទៅជាមានវិបត្តិសង្គមឲ្យកាន់តែធ្ងន់ធ្ងរទៅទៀតដូច្នេះយើងនឹងខិតខំគិតមើលពីព្រោះឥឡូវនេះដូចបានបញ្ជាក់ជាគោលការណ៍ជាផ្លូវច្បាប់អ្នកទាំងនេះមិនទាន់មានទោសទេបាទប៉ុន្តែហេតុអ្វីបានជាចៅក្រមស៊ើបសួរលោកចៅមនីលោកបានធ្វើការចោទប្រកាន់មកលើតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសនិងពីបទចូលរួមធ្វើកបកម្មប្រឆាំងនឹងរាជការសាធារណៈនោះហើយជាធម្មតាវាត្រូវតែមានការចោទដែរចោទហើយបើវាមានដីកាឲ្យនាំខ្លួនណាតែនេះអត់មានដីកាទេអានេះខ្ញុំឃើញដីកាទៅចេញបាទចាប់ឲ្យបានចេញដីកាក្រោយពួកខ្ញុំសួរកាលខ្ញុំទៅជួបស្នងការខ្ញុំក៏សួរស្នងការដែរថាជីដូចខ្ញុំបានជម្រាបមុនបន្តិចណាថាហេតុអីបានតែឃើញតែពួកអ្នករងគ្រោះយកមកសួរបាទជនដៃដល់អត់ឃើញជនដៃដល់មិនដែលឃើញហៅមកសួរគាត់ថាមកអំពីយើងមិនដែលប្តឹងបាទទៅខ្ញុំសួរចុះករណីចាប់អ្នកតំណាងរាស្ត្រនោះមានបណ្ដឹងឬទេគាត់ថាមាន
ខ្ញុំថាសុំមើលបន្តិចបានទេខ្ញុំសុំធ្វើគំរូគាត់អត់មានគាត់ឲ្យខ្ញុំមើលគាត់មិនព្រមមកខ្ញុំបានន័យថាបើតាមតែខ្ញុំដឹងពេលខ្ញុំសួរប្រហែលជាអត់មានទេបើខ្ញុំរៀបចំក្រោយប៉ុន្តែថានេះជានីតិវិធីគេតែងធ្វើអញ្ចឹងវាទៅគេបំវែថ្ងៃដាក់ថ្ងៃខែអញ្ចឹងទៅពេលវេលាណាឲ្យត្រូវច្បាប់ហ្នឹងប៉ុន្តែអាការធ្វើកែថ្ងៃខែហ្នឹងក៏ខុសច្បាប់ដែរបាទអរគុណអាយដាមដែលបានធ្វើការជម្រាបជូនត្រង់ចំណុចនេះខ្ញុំមានមួយសំណួរទៀតដើម្បីជម្រាបសួរទៅកាន់អាយដាមឥឡូវនេះដំណាក់កាលដល់ពេលនឹងហើយថាតើខាងគណៈបកទុកឱកាសពេលវេលារយៈពេលប្រមាណទៀតបើសិនជាមិនទាន់មានការដោះលែងថាតើនឹងមានគោលការណ៍ណាមួយដើម្បីធ្វើឧទាហរណ៍ថាជាមហាបាតកម្មដើម្បីឲ្យមានការដោះលែងឬក៏យ៉ាងម៉េចយ៉ាងម៉ាទៀតទេតាមគម្រោងទៅអាយដាមខ្ញុំអត់ដឹងដែរអារឿងហ្នឹងតែពាក់ព័ន្ធទៅនឹងអចិន្ត្រៃយ៍ណាគណៈបកសង្គ្រោះជាតិមានក្រុមថ្នាក់ដឹកនាំកម្ពុជារបស់យើងគឺគណៈកម្មការកិច្ចការអចិន្ត្រៃយ៍នៃគណៈបកហើយយើងនឹងពិនិត្យទៅទៀតយើងនឹងរងចាំមើលសភាពការពី3ថ្ងៃនេះពី3ថ្ងៃនេះមើលថាតើមានសភាពការទូរស័ព្ទយ៉ាងណាណាព្រោះខាងអង្គទូតមួយចំនួននោះក៏គាត់បានមកជួស្នើយើងដែរថាឲ្យធ្វើការសម្រុះសម្រួលរកការដោះស្រាយហើយគេក៏ខំខ្នះខ្នែងរដ្ឋការងារដែរយើងដូចចឹងខាងគណៈបកចាំមើលសិនដោយបងប្អូនរួមជាតិដឹងហើយយើងដូចខ្ញុំបញ្ជាក់ខាងដើមផងដែរថាយើងមិនដែលចង់ឲ្យមានអំពើហិង្សាណាកើតទេហើយយើងចង់តែឲ្យមានការដោះស្រាយដោយសន្តិវិធីណាប្រជាជាតិយើងនោះវាធ្លាប់រងគ្រោះហើយនឹងច្រើនដងមកហើយយើងមិនចង់ឲ្យមានការអំពើហិង្សាដែលនាំឲ្យគ្រោះថ្នាក់ដល់ស្លាប់ឬក៏អីដល់ពលរដ្ឋយើងឡើយបានជាចូលលើគោលការណ៍ដោះស្រាយបញ្ហាដោយសន្តិវិធីដោយអហិង្សានេះហើយបានជាយើងថាចាំមើលឲ្យមានភាពស្ងប់ស្ងាត់ឬក៏សម្រួលគ្នាមើលពី3ថ្ងៃមើលតើសភាពការយ៉ាងម៉េចហើយរឿងទាំងនេះវាយើងបានបញ្ជាក់អញ្ចឹងថាយើងគណៈបកតែងតែវកប្រជាពលរដ្ឋណាឲ្យលោកអត់ធ្មត់ឲ្យលោករងចាំឲ្យមានការដោះស្រាយណាមួយប៉ុន្តែការវកនេះមិនដឹងជាមានប្រសិទ្ធភាពប៉ុណ្ណាទេបាទព្រោះយើងដឹងហើយពលរដ្ឋលោកឈឺចាប់លោកក្តៅក្រហាយដែរដូចខ្ញុំជាទៀតថារឿងតំណាងរាស្ត្ររបស់លោកដែលត្រូវគេចាប់នេះគេលោកទ្រាំមិនបានយ៉ាងណាអានឹងជារឿងមួយផ្សេងទៀតប៉ុន្តែរឿងអ្វីដែលជាគោលការណ៍របស់គណៈបកយើងនៅតែធានានិងជំរុញឲ្យមានការដោះស្រាយដោយសន្តិវិធីបាទអាយដាមងាកទៅមហាសន្និបាតរបស់គណៈបកសង្គ្រោះជាតិវិញដែលក្រុងធ្វើនៅថ្ងៃទី27ថាតើនឹងប្រារព្ធតាមកម្មវិធីដែលបានដាក់ចេញដដែលឬក៏ត្រូវលើកពេលវេលាពីព្រោះខ្ញុំបានឃើញដីកាមួយដែលខាងសាលាដំបងបានយកមកហើយគឺលោកកៅមនីក៏អញ្ជើញលោកប្រធានស្ដីទីគឹមស្ខាចូលទៅសវនកម្មថ្ងៃ25ជុំវិញទៅនឹងបាតកម្មនេះខ្ញុំថាយើងមិនមានការព្រួយបារម្ភទេឬយើងដឹងហើយលោកប្រធានគឹមស្ខាលោកជួបប្រទះនឹងបញ្ហាធំច្រើនណាស់ការកោះអញ្ជើញលើកមុនខ្ញុំចាំមានលោកប្រធានសំរងស៊ីទាំងពីររូបហ្នឹងក៏ឃើញតែដូចអត់មានអីដែលពាក់ព័ន្ធហើយក៏គេបានបញ្ចប់ទៅហើយកន្លងទៅថ្ងៃទី15ក៏លោកប្រធានក្រុមសខាក៏មិនបានទៅពាក់ព័ន្ធដែរហើយខ្ញុំហើយជាអ្នកដែលប្រធានក្រុមខ្ញុំបានបញ្ជាក់ច្បាស់លាស់ដែរនៅក្នុងការហេតុការណ៍ដែលកើតហ្នឹងយើងមិនអាចទៅខាត់ខាំងអ្នកតំណាងរាស្ត្រឬក៏ពលរដ្ឋដែលលោកចង់ទៅតវ៉ារឿងសិទ្ធិបញ្ចេញមតិនៅទីនោះទេលោកជំទាវមុសុខួរបើទោះបីគាត់ជាសមាជិករបស់គណៈបកក៏ដោយជាតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកក៏ដោយគណៈបកចង់ខាត់គាត់ក៏ខាត់អត់បានដែរជាសេរីភាពរបស់គាត់ព្រោះយើងជាគណៈបកសេរីណាសូមជម្រាបដែរទោះបីរូបខ្ញុំហ្នឹងខ្ញុំមានយោបល់អីគឺថាមេបកអីចង្កាគាត់សួរបញ្ជាក់ថាមានន័យយ៉ាងម៉េចទេគាត់មិនដែលមកដាក់ទោសខ្ញុំដោយសារខ្ញុំបញ្ចេញមតិអីចឹងទេដូច្នេះយើងជាអ្នកសេរីប្រជាធិបតេយ្យយើងគ្រប់សិទ្ធិសមាជិករបស់ខ្លួនដូច្នេះលោកជំទាវធ្វើជាសិទ្ធិរបស់លោកស្រីមិនអាចមកចាប់ទោសអូសដំណើរអាយដាមគឹមសុខាអីថាជាអ្នកទទួលបន្ទុកនៅក្នុងគណៈបកអត់បានទេអត់បានទេដូច្នេះខ្ញុំថាហាក់ដូចជាអត់មានហេតុផលអីទេហើយរឿងដែលធំនោះវារឿងដែលកាលពីបាតកម្មធំហ៎តែហៅអញ្ជើញអាយដាមសំរងស៊ីអាយដាមគឹមសុខាទៅទេប៉ុន្តែឥឡូវនេះវាគ្មានរឿងអីនឹងធំដុំដែលគួរឲ្យព្រួយបារម្ភប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងនឹងបន្តធ្វើការងារហ្នឹងណាយើងបន្តធ្វើការងារហ្នឹងព្រោះយើងបានរៀបចំហើយគណៈកម្មការចិនត្រៃបានអនុម័តថវិកាសម្រាប់ប្រើប្រាស់ហើយតាស្ព្រឹត្តិការណ៍បណ្ណាបាននេះព្រមព្រៀងហើយខ្ញុំថាដូចជាអត់មានអីដែលមករំខានទៅដល់ការចឹងអត់មានប៉ះពាល់ជាមួយមហាសន្និបាតខ្ញុំជឿថាមិនប៉ះពាល់នឹងមិនរំខានទេបាទអរគុណអាយដាមចុងក្រោយតើមានអ្វីជាប្រសាសន៍សម្រាប់ការផ្ដាំផ្ញើនឹងទិសដៅរបស់គណៈបកផងដែរខ្ញុំគិតថាចង់ជម្រាបបងប្អូនរួមជាតិអ្នកស្ដាប់ធម្មតាមានអ្នកមានមតិអ្នកមានវោហារសាស្ត្រមួយចំនួនចេះតែជេរប្រមាថថាអ្នកដឹកនាំគណៈបកសង្គ្រោះជាតិនឹង
ខ្សោយមិនក្លាហានហើយឃើញគេសម្លុតតិចភ័យស្អីចេះមួយចោះមួយមិនការពារឧត្តមកតេខ្ញុំថាបងប្អូននិយាយមានប្រសាសន៍យ៉ាងណាជាសិទ្ធិរបស់បងប្អូនណាប៉ុន្តែតែយើងធ្វើនេះពួកយើងខ្ញុំសិទ្ធិនិយាយខ្លីទៅរួចពីស្លាប់ហើយប្រហែលឆ្នាំនេះបើយើងថោកទាបយើងទៅលក់ឧត្តមកតេយើងទៅខ្លាចប្រហែលយើងមិនបានបន្តធ្វើការងារការពារសិទ្ធិបងប្អូនមកដល់សប្តាហ៍នេះទេបាទអាដាមប៉ុន្តែសូមបញ្ជាក់ដែរយើងជាគណៈបកមួយដែលធំណាស់សប្តាហ៍ជាគណៈបកមួយដែលអាចជាអ្នកទៅកាន់ដឹកនាំប្រទេសជាតិយើងមិនអាចចេះតែធ្វើដោយគ្មានការពិចារណាឲ្យជ្រៅជ្រះទេរាល់សកម្មភាពរបស់យើងគឺវានឹងប៉ះពាល់ទៅដល់អាយុជីវិតនិងអនាគតប្រទេសជាតិដូច្នេះបើសកម្មភាពណាមួយដែលធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិដែលធ្វើឲ្យអន្តរាយដល់សង្គមគណៈបកសង្គ្រោះជាតិត្រូវតែពិចារណាឲ្យជ្រៅជ្រះមិនមែនខ្លាចទេខ្ញុំសម្រៀបអត់ខ្លាចទេដូចម្សិលមិញយើងចេះថាមានអ្នកខ្លះនោះទៅដល់ស្រុកគេនោះសិតតែខ្លាំងណាស់ប៉កែណាស់ប៉ុន្តែយើងមើលតំណាងរាស្ត្រយើងគាត់ជាប់គាត់អត់មានញើតបន្តិចទេហើយកន្លងទៅរឿងព្រំដែនលោកប្រធានក្តីខ្ញុំក្តីសហការីយើងទៅតតាំងរឿងព្រំដែនពួកអស់លោកនោះនៅឯណាមិនដែលទៅជួយយើងខ្ញុំផងហ្នឹងយើងមិនខ្លាចទាំងយួនយកអាការមករុញខ្ញុំទ្រូងខ្ញុំចង់វាយខ្ញុំអីខ្ញុំមិនដែលខ្លាចទេហើយមិនមើលភាពរឹងមាំនៃអ្នកតំណាងរាស្ត្រយើងជាងមួយឆ្នាំហើយយើងអត់មានប្រាក់មួយរៀលទេពីប្រាក់ខែមួយរៀលទេប៉ុន្តែយើងមិនដែលយករឿងផ្ទាល់ខ្លួនមកជាមូលដ្ឋានទេយើងបន្តធ្វើទោះបីឥឡូវនេះហៅមកស្មានថាអត់បាយសឹមអត់បាយអស់គ្នាទៅចូលការពារអ្នកតំណាងរាស្ត្រយើងដូច្នេះសុំឲ្យការឌីលថ្មីយើងឲ្យមានកម្រិតទៅយើងអត់ថោកពេកទេសូមឲ្យជម្រាបចឹងបើយើងថោកពលរដ្ឋមិនបោះឆ្នោតឲ្យដល់កក្រឹកកក្រែងនេះទេប៉ុន្តែសូមឲ្យបងប្អូនជួយលើកទឹកចិត្តជួយលើកទឹកចិត្តខ្ញុំត្រូវទៅជួបតំណាងរាស្ត្រយើងជួយលើកទឹកចិត្តកោតសរសើរគាត់ថាគាត់បានបំពេញកាតព្វកិច្ចគាត់ដោយក្លាហានហើយខ្ញុំនឹងរកគ្រប់មធ្យោបាយផ្លូវច្បាប់ឬស្អីដើម្បីការពារគាត់ហើយសង្ឃឹមថាបងប្អូនទាំងអស់នឹងជួយចូលរួមគ្នាព្រោះប្រទេសជាតិយើងនឹងតូចណាស់យើងមានសត្រូវដែលគេចង់មកកេងប្រវ័ញ្ចយើងនឹងគ្រប់ទិសទីហើយជាប្រទេសជិតខាងធំយើងទាំងពីរហ្នឹងគេមិនបណ្ដោយឲ្យយើងសុកទេហើយកាលណាយើងមិនខំរករូបមន្តណាដើម្បីផ្សះផ្សាជាតិយើងរកឯកភាពជាតិហើយពង្រឹងការគ្រប់គ្រងប្រទេសជាតិយើងឲ្យល្អឲ្យត្រឹមត្រូវទេគាត់តែស្លាប់ហើយនឹងរស់ហើយប្រឆាំងងាប់រស់ជាមួយគ្នាចោតប្រកាន់គ្នាស្លាប់រស់ហ្នឹងក្រែងលោវាស្លាប់ទាំងអស់គ្នាក្រែងលោវាវេទនាទាំងអស់គ្នាដោយពិសោធន៍ដែលយើងមានកន្លងទៅហើយប្រហែលទសវត្សរ៍យើងមិនដែលបានសុខយូរទេតែបាន4-20ឆ្នាំហ្នឹងគឺថាវាសិទ្ធិពួកនេះក្បត់ជាតិពួកនោះមិនក្បត់ទៅលក់ទឹកដីជាមួយទៅគឺថាវាធ្វើឲ្យការបែកបាក់នោះមានលក្ខណៈធំបរទេសគេលូកដៃពឹបយើងអន្តរាយមកទៅជាសម្លាប់គ្នាឯងរាប់លាននេះដូច្នេះបានថាគណៈបក្សសង្គ្រោះជាតិមិនលេងលបាយនឹងទេយើងធ្វើការច្រើនឆ្នាំហើយបើយើងជាមនុស្សថោកវាឃើញបាត់ហើយវាមិនបាច់ចាំ20ឆ្នាំទេ20ផ្លាយ30ឆ្នាំទេហើយខ្លះនោះមានតតាំងឬរូបខ្ញុំហ្នឹងតាំងពីព្រំដែនហ្នឹងប្រទេសជាតិរំដោះប្រជាពលរដ្ឋខ្មែរហ្នឹងការពារដេញអ្នកឈ្លានពានយើងហ្នឹងទាំងអស់ហ្នឹងដូច្នេះយើងទាំងអស់គ្នាមានគោលការណ៍យើងកើតជាមនុស្សយើងអត់ថោកទេហើយគោលការណ៍នេះបើយើងមិនត្រឹមតែការពារដើម្បីកិត្តិយសខ្លួនឯងនេះវាកិត្តិយសរបស់គ្រួសាររបស់យើងផ្ទាល់គឺកិត្តិយសរបស់គណៈបកកិត្តិយសរបស់ប្រទេសជាតិយើងដូច្នេះសូមយើងឌីលថ្មីឲ្យសមហេតុផលផងខ្ញុំមិនគាត់ទេព្រោះខ្ញុំឃើញអ្នកមានមតិក្នុងវត្ថុផ្សេងក្នុងប្រព័ន្ធផ្សេងសិតតែអ្នកមានឧត្តមគតិខ្ពស់ណាស់ហើយគេហៅគតិបណ្ឌិតទៅចាស់គំនិតក៏ល្អស្រឡាញ់ជាតិនោះស្រឡាញ់មែនទែនខ្ញុំក៏សរសើរណាស់រឿងគេប្លន់ទឹកដីយើងកោះត្រល់ក្តីកម្ពុជាក្រោមក្តីហើយខ្ញុំមិនតាថាទេខ្ញុំទៅហ្មងខ្ញុំទៅយំជាមួយខ្មែរក្រោមនៅខេត្តព្រះត្រពាំងហ្មងជឿចាប់ណាខ្ញុំគេយកដីបងប្អូនជនជាតិដើមយើងនៅក្នុងខេត្តឃ្លាំងខេត្តព្រះត្រពាំងខ្ញុំទៅជួបទៅតតាំងផ្ទាល់ហើយបងប្អូនមានប្រសាសន៍ពីក្រៅមកក៏ល្អដែរប៉ុន្តែយើងបានធ្វើអស់ហើយយើងនឹងបន្តធ្វើទៀតមិនឲ្យជាតិយើងលិចលង់ទេដូច្នេះសូមឲ្យបងប្អូនយល់ថាស្ថានភាពនេះចាំមើលតើសកម្មភាពយើងនឹងយ៉ាងម៉េចតើយើងនឹងបាន
ផលទីមួយយើងគោរពគោលការណ៍របស់យើងដែលថាយើងនឹងធ្វើអ្វីតាមឆន្ទៈប្រជាពលរដ្ឋឬអត់ទី2តើយើងទៅមុខទៀតនឹងបានបម្រើជាផលប្រយោជន៍មានប្រសិទ្ធភាពជូនប្រជាពលរដ្ឋនឹងប៉ុណ្ណាឬយើងចោលមិនសៀតទេពីពលរដ្ឋនឹងវិនិច្ឆ័យក៏ទាន់ចោលប្រកាន់យើងមុននឹងយើងបានធ្វើអីដែលជាកំហុសឬក៏មិនបានធ្វើអីទៅជាប្រយោជន៍ជាតិនោះបាទអរគុណអាយដាមសុនឆៃដែលបានផ្ដល់ឱកាសពេលវេលាដល់មានញឹករបស់អាយដាមឲ្យកម្មវិធីសម្លេងសង្គ្រោះជាតិធ្វើកិច្ចសម្ភាសន៍នៅថ្ងៃនេះជាពិសេសគឺយើងផ្ដោតទៅជុំវិញគោលជំហររបស់គណៈបកទៅនឹងការអន្តរាគមន៍ឲ្យមានការដោះលែងអ្នកតំណាងរាស្ត្ររបស់យើងសម្រាប់ពេលនេះខ្ញុំបាទវរៈជនសូមអរគុណសូមជម្រាបលាអាយដាមបាទលោកវរៈជនដែលបានសួរយ៉ាងក្បោះក្បាយហើយសូមជម្រាបលាបងប្អូនរួមជាតិអ្នកស្ដាប់ទាំងអស់ផងបាទលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះ